បាទសួស្តីបងប្អូននេះឥឡូវថ្ងៃនេះយើងចូលត្រីកែបងប្អូនខាន់ឃើញយូរហើយបងប្អូនអើយធំធំចឹងបងប្អូន2គីឡូជាងហើយបងប្អូននេះវ៉ាញ៉ាំបងប្អូនអើយ2គីឡូជាងហើយបងប្អូនមើលក្នុងទូរស័ព្ទថាអឺអួតម៉េះត្រីប៉ិនកជើងសោះ2គីឡូជាងបាទឡើងជីងបងប្អូនដឹងអានេះអត់មានក្រោម2គីឡូកន្លះទេបងប្អូន ត្រីកែនេះធ្ងន់ជាងត្រីពោបងប្អូនសាច់វាហាប់ណែនជាងបងប្អូននេះមើលដៃរបស់ខ្ញុំបងប្អូនយើងថតក្នុងទូរស័ព្ទមើលឃើញដូចតូចទេបងប្អូនហើយតែឡើងជីងមកដឹងបងប្អូនខ្ញុំរកត្រីរាប់ឆ្នាំហើយមើលត្រីយើងដឹងអញ្ចឹងបងប្អូនណែបងប្អូនត្រីពោខ្នាត1គីឡូហើយនេះបងប្អូនដាក់ចិត្តត្រីកែនេះបងប្អូនអែមកបងប្អូនអើយ មករយៈនេះមិនសូវបានត្រីច្រើនប៉ុន្មានទេបងប្អូនបានរឿងតិចតិចដែរដូចថាវាចង់ផុតខែបងប្អូនតិចទៀតក៏យើងនេសាទផ្សេងទៀតអូបងប្អូននេះអែបងប្អូនអែមកែខៀវល្ងិតនេះបងប្អូននេះបាទវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនកុំភ្លេចជួយ follow ម្នាក់មួយផងបងប្អូន។